សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដាំយ៉ាងច្បាស់ថាសូមបងប្អូនកុំបារម្ភលើការចាក់វ៉ាក់សាំងមកពីប្រទេសណាមកអ្វីតែគប្បីបារម្ភពីការអត់ចាក់វ៉ាក់សាំងអរលោកអ្នកនាងនិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននៅតាមបណ្ដាញសង្គម YouTube ជាទីមេត្រីនៅពេលនេះផងដែរអ្នកខ្ញុំសូមលើកយកនៅព័ត៌មានទាក់ទងទៅនឹងព្រឹត្តិការណ៍សង្គមដ៏សំខាន់មួយពាក់ព័ន្ធជាមួយនឹងការចាក់វ៉ាក់សាំង COVID-19 នៅក្នុងថ្ងៃនេះចាគឺថ្ងៃទី10ខែកុម្ភៈឆ្នាំ2021យោងទៅតាមផេកផ្លូវការរបស់សម្តេចនាយករដ្ឋមន្ត្រីសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានសរសេររៀបរាប់និងបង្ហាញជាមួយនឹងវីដេអូនៃការចាក់វ៉ាក់សាំងដោយនៅក្នុងនោះផងដែរចាការរៀបរាប់មានអត្ថន័យយ៉ាងដូចនេះថាទីបំផុតប្រទេសកម្ពុជាបានចាប់ផ្ដើមដំណើរការជាផ្លូវការនៃការចាក់វ៉ាក់សាំងជូនប្រជាជនរបស់ខ្លួនហើយនេះជាផ្លែផ្កានៃកិច្ចសហប្រតិបត្តិការរវាងកម្ពុជាចិនដែលជាមិត្តដៃថែបដែលខ្ញុំសូមយកឱកាសនេះថ្លែងអំណរគុណចំពោះបករដ្ឋកងទ័ពនិងប្រជាជនចិនពិសេសអាយដមប្រធានាធិបតីស៊ីជីនពីងដែលបានផ្ដល់ជំនួយដ៏សប្បុរសដល់ប្រជាជនកម្ពុជាមុនចាក់វ៉ាក់សាំងមានការលើកឡើងមួយចំនួនជំវិញអវត្តមានរបស់ខ្ញុំលើការចាក់វ៉ាក់សាំងនាថ្ងៃនេះបណ្ដាលមកពីកត្តាអាយុរបស់ខ្ញុំរហូតប្រើពាក្យមិនសមរម្យខ្លះមកលើខ្ញុំច្បាស់ណាស់ថ្ងៃនេះកូនប្រុសរបស់ខ្ញុំបានទទួលវ៉ាក់សាំងមុនគេជំនួសឲ្យឪពុកដែលនេះក៏បញ្ជាក់ច្បាស់ពីការទទួលខុសត្រូវរបស់យើងចំពោះមុខជនរួមជាតិយើងខ្ញុំសូមផ្ដាំផ្ញើចំពោះបងប្អូនជនរួមជាតិយើងទាំងក្នុងនិងក្រៅប្រទេសឲ្យបានច្បាស់ថាសូមបងប្អូនកុំបារម្ភលើការចាក់វ៉ាក់សាំងមកពីប្រទេសណាមកអ្វីតែគប្បីបារម្ភពីការអត់ចាក់វ៉ាក់សាំងព្រោះគ្មានវ៉ាក់សាំងលក់តាមផ្សារដោយលក់ត្រីលក់ត្រកួននោះទេបងប្អូនខ្មែរជើងដែលរស់នៅប្រទេសជឿនលឿនមួយចំនួនធំឬអាចដល់ 98% មិនទាន់បានទទួលការចាក់វ៉ាក់សាំងនៅឡើយព្រោះវាអត់មានវ៉ាក់សាំងបើទោះបីប្រទេសនោះមានលុយហើយក៏រកទិញវ៉ាក់សាំងមិនបានដោយសារការផលិតមិនទាន់គូរំលឹកផងដែរថាមុនការចាក់វ៉ាក់សាំងពិតប្រកបបានមកដល់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏បានសរសេររៀបរាប់នៅលើផេកប្រាប់អំពីកាលបរិច្ឆេទនៃការចាក់វ៉ាក់សាំងគឺនៅក្នុងអំឡុងខែកុម្ភៈនេះទីបំផុតអ្វីដែលបានរៀបរាប់គឺបានកើតឡើងយ៉ាងពិតប្រកបហើយក៏ប៉ុន្តែសម្តេចមិនបានចាក់នោះទេដោយសារកត្តាអាយុគឺហួសអាយុដូច្នេះហើយគឺមិនបានចាក់វ៉ាក់សាំង COVID-19 ចាក់ Sinopharm នេះទេចាក៏ប៉ុន្តែកូនប្រុសរបស់សម្តេចគឺបានចាក់មុនគេតែម្ដងចាចានេះគឺជាដំណឹងដ៏ល្អមួយសម្រាប់ប្រទេសកម្ពុជាយើងដែលបានទទួលវ៉ាក់សាំងចាពីប្រទេសដែលជាមហាមិត្តចាគឺប្រទេសចិនដូច្នេះហើយសូមបងប្អូនកុំបារម្ភថាវ៉ាក់សាំងមកពីប្រទេសណាមកអ្វីអ្វីដែលយើងបារម្ភគឺចាគឺមិនបានចាក់វ៉ាក់សាំងឯណោះវិញទេនេះតាមប្រសាសន៍ដ៏ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនចាសចានេះខ្ញុំសូមបញ្ចប់ជាមួយព័ត៌មានរបស់ជើងតែត្រឹមប៉ុណ្ណេះចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា